ងប្អូនបាទទាំងអស់បាទពីតាតាមបទសនាអតិធិពទូទៅតាមដងផ្លូវនៅក្នុងរាជធានីភ្នំពេញបាទជាមួយនឹងខ្ញុំបាទធ្វើការអធិប្បាយដូចតទៅបាទសូមអរគុណនេះក្រសួងដែនរៀបចំដែនដីនគររាជនីយកម្មនិងសំណង់បាទវាគិតថាយើងឆ្លងកាត់ពីស្ពានអាកាសមកដល់នេះប្រហែលជាជោជិតជាង3គីឡូហើយឥឡូវយើងបន្តដំណើរទៅតាមវត្តភ្នំបាទយើងនឹងអាចបានទស្សនាតាមដងផ្លូវបាទនានានៅក្នុងរាជធានីភ្នំពេញក៏ដូចជាការធ្វើដំណើររបស់បងប្អូនជាប្រវត្តិរបស់យើងក្នុងការរីកចម្រើនបាទទៅមុខបាទការអភិវឌ្ឍន៍ដ៏ជឿនលឿនមួយគឺយើងសម្បូរទៅដោយទុកទុកម៉ូតូឡានបាទពិសេសគឺឡានច្រើនបាទមែនទែនអញ្ចឹងទេសូមបងប្អូនទាំងអស់បាទមេត្តាតាមដានទស្សនវិជ្ជាទូទៅនៅតាមដងផ្លូវនៅក្នុងរាជធានីភ្នំពេញបាទជាមួយនឹងខ្ញុំបាទជាអ្នកអធិប្បាយបាទលោកប៊ុនធឿនបាទដូចតទៅបាទបាទគឺសំលូមែនទេដោយជាមានឡានចិនបាទពូជនីយដ្ឋានហូណាមបាទគឺច្រើនមែនទែនតាមដងផ្លូវនៅក្នុងទីក្រុងភ្នំពេញបាទជួយបាទសម្រាប់បាទជួនសែនគឺជាការអភិវឌ្ឍល្អបាទមានត្រាសាងបាទឥឡូវនេះយើងឆ្លងកាត់នៅស្រុកកំពង់ហើយតាមថាដងផ្លូវនីនីបាទនេះយើងកំពុងតែអភិវឌ្ឍបាទសាងសង់បាទគឺរមរយឋានផ្សេងផ្សេងបាទពុជរិយឋានផ្សេងផ្សេងយើងឃើញថានៅតាមដងផ្លូវបងប្អូនជាប្រវត្តិរបស់យើងគឺមានការធ្វើដំណើរតាមដងផ្លូវSony បាទ LG កន្លែងជាក្រុមហ៊ុនទូរស័ព្ទបាទសອບបាទគឺ LG Sony ការលក់ដូរបាទនេះហាងប្រសិទ្ធិបាទ
ើរទៅដល់ទីនោះបាទអញ្ចឹងទេបងប្អូនទស្សនិកជននេះអស់មេត្តាតាមដាននិងទស្សនាបាទជាមួយនឹងខ្ញុំពីទស្សនវិជ្ជាទូទៅនៅក្នុងរាជធានីភ្នំពេញបាទជាបន្តបន្តដូចតទៅតាមផ្លូវនឹងយើងសង្កេតឃើញថាអ្នកជិះបញ្ច្រាសយូរយូរមួយទេបាទមិនមែនជិះច្រើនប្រហែលទេព្រោះថាជិះជិះផ្លូវមួយដែលជិះផ្លូវធំណាគឺយើងគិតថាចុះពីស្ពានក្បាលក្រោលមកយើងមកដល់ឆ្លងកាត់ផ្សារធំថ្មីមកយើងឆ្លងកាត់ទៅរមរីឋានវត្តភ្នំបាទផ្សេងផ្សេងនៅក្នុងរាជធានីគឺយើងមានផ្លូវជិះមកដល់ផ្លូវនេះជិះផ្លូវធំតែម្ដងតាក់ស៊ីគាត់បត់ហើយដែរអូខេគាត់បត់ដល់ស្ទប់ទៀតហើយតើអើភ្លៀងលយវិញ5,000 5,000 អានេះអត់មានសម្រាប់ជ្រោកក្បាលទេណាអត់មានជ្រោកក្បាលដាក់ក្បាលចិត្តទេ5,000ហ្នឹង5,000 5,000អូមានក្បាលដែរហើយចុះអានោះអាឃីវនោះ5,000 5,000ហ៎អូ5,000 5,000ចាំបោកវិញមកនេះខ្ញុំទៅដល់នោះសិនមកវិញបោកវិញជួយទិញមិនជួយទេត្រូវទិញព្រោះមេឃភ្លៀង5,000 5,000ហៅភ្លៀង1,500 5,000 5,000គាត់អ្នកលក់ពងរៀបចំ5,000 5,000 5,000អានេះផាត់ថៃយ៉ាវៀតណាមផាត់ខ្មែរយើងចាអូខេ5,000 5,000មានអីអានេះពាក់វាគ្រាន់បើជាអានោះ5,500 5,500យើងពាក់តែ3ដងអស់5,000ឆាប់លហែកពាក់ម្ដងលហែកហ៎
Sai. ឃើញមិនច្រាស់ពីរបាទគឺអ្នកជីវិតច្រាស់នៅតែបន្តបាទគឺមិនបាត់បង់អស់ 100% ទេបាននឹងបត់ហើយលើនេះយើងទៅដល់វិទ្យាល័យតាមវិទ្យាល័យស៊ីបាទទី2ហ្នឹងផ្លូវសងខាងបត់ជុំវិញនេះហើយយើងគិតថាផ្លូវទី1ផ្លូវកាត់ទីក្រោមទី1ទៀតគឺផ្លូវសហព័ន្ធរុស្ស៊ីអញ្ចឹងវាមានផ្លូវ2មួយផ្លូវទៅរមរាជឋានវត្តភ្នំអានេះផ្លូវទៅសហព័ន្ធកម្ពុជាក្រោមហើយបាទជាក្រោមហើយទៅខាងបែកខាងនេះវិញគឺខាងវត្តច្រាំដៃគឺទៅសហព័ន្ធរុស្ស៊ីអញ្ចឹងអាការធ្វើដំណើររបស់យើងទៅរមរាជឋានវត្តភ្នំអញ្ចឹងឥឡូវយើងដល់ស្ទប់ទៀតហើយយើងមិនទាន់អាចធ្វើដំណើរទៅតាមដងផ្លូវបានទេដូចតាមតែគឺគ្រឿងឃីវដែលជាសញ្ញាមួយថាអនុញ្ញាតឲ្យយើងធ្វើដំណើរយើងគឺធ្វើដំណើរទៅបានអញ្ចឹងយើងសង្កេតឃើញហើយបងប្អូនទស្សនិកជនទាំងអស់ឃើញថាការជួយបញ្ច្រាស់តាមផ្លូវដងផ្លូវពីស្ពានក្បាលស្ពានអាកាសបាទគឺមិនសូវជាមានឃើញអាចជិះច្រាស់ទេគឺមានតែផ្លូវនេះវាចុះពីស្ពានបាក្នុងច្បាប់អំពៅរហូតមកដល់ផ្លូវយើងកាត់សាថ្មីរហូតដល់ទៅរមរាជឋានបុរភ្នំគឺមិនសូវជាមានទេបាទស្ទើរមានមួយច្រាស់គឺមួយមួយតែម្ដងហើយដល់យើងទៅផ្លូវមុខបត់ណាបត់តាមផ្លូវភ្លោះបាទទស្សនវិជ្ជានេះអស់ឥឡូវនេះយើងត្រូវបត់ស្ដាំហើយយើងទៅវត្តភ្នំវិញអញ្ចឹងយើងទៅរមរាជឋានវត្តភ្នំចាំថាទៅតាមដងផ្លូវទៅរមរាជឋានវត្តភ្នំសម្បូរបែបតែដោយដើមឈើបាទដើមឈើធំធំគួរគួរល្អល្អត្រជាក់ត្រជុំត្រជ័យតែម្ដងអញ្ចឹងមនុស្សម្នាក់ម្នាក់ចូលចិត្តនឹងជ្រកនៅក្រោមដើមឈើដែលមានភាពក្តៅពីខែក្តៅគឺយើងអាចជ្រកនៅក្រោមដើមឈើវាអាចត្រជាក់
បាន 100% យើងគ្មានម៉ាស៊ីនត្រជាក់ទេកាលពីជំនាន់បុរាណមកគឺយើងមានតែដើមឈើអញ្ចឹងគាត់ពេលក្តៅគាត់ច្រើនតែជួយនៅក្នុងដើមឈើវាត្រជាក់ហើយជាពិសេសទៅទៀតគឺពីដើមគាត់ចូលចិត្តយកស្លឹកបាស្លឹកថ្នោតស្លឹកអីផ្សេងផ្សេងដើម្បីយកមកប្រក់ដើម្បីស្រួលក្នុងការអត់ទេវាមិនសូវជីកដៅជាអូខេឥឡូវយើងបត់ទៅតាមផ្លូវទីលានវិទ្យាសាស្ត្រតៃហើយបន្តមកយើងបើកឆ្លងកាត់ទៅបត់ឯណាទីនេះឥឡូវនេះទីលានវិទ្យាសាស្ត្រតៃយើងឃើញហើយពុំពេញទៅដោយអ្នកលួឡានបាទគុកឆេឡានឡានមាន2010ប្រហែល2003រហូតដល់2015 2016បាទចូល spin នេះឥឡូវនេះយើងមកដល់ spin នេះហើយបាទទស្សនិកជនទីនេះគឺយើងឆ្លងកាត់ទៅឃើញលំដាប់ហើយចា៎នេះជាវត្តភ្នំបាទរំរាយការវត្តភ្នំអាចជាបាទគឺជាបាទរំរាយការវត្តភ្នំទៅរហូតឯដែរទៅត្រង់ថាយើងសង្កេតឃើញថាមានភ្ញៀវបាទទេសចរភ្ញៀវជាតិអន្តរជាតិហ្នឹងគឺចូលរួមច្រើនបាទមកទស្សនារមរៃរានវត្តភ្នំដែលជាជាវត្តជារបស់ខ្មែររបស់យើងបាទគឺសម្បូរទៅដោយដើមឈើតែម្ដងបាទដល់ល្បីល្បាញបាទនៅឯរមរៃឋានវត្តភ្នំហើយនេះគឺជាកន្លែងអង្គុយបាទជាអំណោយដល់ថ្លៃថ្លារបស់អាដាមមង្គលធីដែលគាត់បានធ្វើជូនដល់បងប្អូនជីវរតយើងក្រីក្រពេលដែលគាត់មានបញ្ហាកូនឈឺកូនអីគឺបងប្អូនជីវរតយើងបានអង្គុយនៅទីនេះបាទអង្គុយហើយអញ្ចឹងទៅអាដាមក៏បានធ្វើជាស្តង់ល្អល្អដើម្បីចែកជូនដល់បងប្អូនជីវរតយើងកាសាបាទគឺជាស្ថានភាពកាសាដល់ធំបាទគឺ hotel ពីធំមែនតើកន្លែងនេះគឺល្បីល្បាញបាទ
បាទទស្សនិកជនទាំងអស់ហើយកម្មវិធីរបស់យើងមានកំណត់យើងខ្ញុំបាទជាអ្នកការធ្វើអត្ថប្រយោជន៍ឬខ្ញុំបាទលោកបុនធឿនបាទជាអ្នកយកព័ត៌មាននៅ MTV ភ្នំពេញបាទសូមដំណើរការបាទគ្រប់លាបាទបងប្អូននៅទស្សនិកជនត្រឹមនេះចុះហើយយើងសន្យាថាយើងនឹងខិតខំដើរថតទិដ្ឋភាពទូទៅនៅតាមដងផ្លូវនៅក្នុងរាជធានីភ្នំពេញដើម្បីចែកជូនបងប្អូនទស្សនិកជនបានទស្សនាទាំងក្នុងបាទនិងក្រៅប្រទេសបាទឲ្យបានដឹងនៅក្នុងការអភិវឌ្ឍរបស់សម្ដេចបាទលោកជូហ៊ុនសែនសព្វថ្ងៃនៅតាមមានភាពរីកចម្រើនជឿនលឿនយ៉ាងណានោះសូមបងប្អូនការវិនិច្ឆ័យឬជាការទស្សនាបាទតាមដងផ្លូវនេះជាមួយនឹងខ្ញុំបាទនៅពេលបន្តិចទៀតតែខ្លីៗបន្តិចទៀតតែយើងនឹងធ្វើការថតជាបន្តបន្ទាប់ហើយយើងខ្ញុំសូមសន្និបាតបាទគោរពលាបាទទស្សនិកជនត្រឹមនេះសិនបាទសូមអរគុណសូមជម្រាបលា